កំពូនអ្នកលោកលេឡាប្រិយាចេញមុខឆ្លើយតតទៅកាន់កម្ពុជាតារាចំរៀងមេសុកសុភីក្រ ாய் ពីអ្នកនាងនីយ័យចំចាំទៅកាន់អ្នកចូលចិត្តសំដែងហែកហូជេប្រមាទគ្នាលើបណ្ដាញសង្គមថ្មីថ្មីនេះគេបានឃើញតារាចំរៀងលំដាប់ប្រទេសមេសុកសុភីបានចេញលើកឡើងរឿងរ៉ាវមួយចំនួននៅក្នុងបណ្ដាញសង្គមដោយអ្នកនាងបានលើកឡើងថាការសំដែងខ្លះជាការសំដែងល្អតែការសំដែងខ្លះទៅជារឿងមិនល្អដូចជាមានរឿងអវ័យបន្តិចក៏នីយ័យក្នុងឡាយវីដេអូពេល ឆ្លោះគ្នាតែគ្នាឯងស្ងាត់ស្ងាត់ទៅកុំចាំបាច់ចែករំលែកហាយហូវគ្នាបែបនេះប៉ុន្តែយ៉ាងណាតារាចម្រៀងមេសកសុភាបានបញ្ជាក់ថាខ្លួនមិនបាននិយាយសំដៅទៅបុគ្គលណាម្នាក់ឡើយដោយសបថ្ងៃនេះមេតិកាបង្ហោះតាមបណ្ដាញសង្គម Facebook កំពុងដើតូរនេតិជាអ្នកផ្ដល់ព័ត៌មានផ្ដល់មតិយោបល់និងប្រាប់នៅព័ត៌មានរឿង graap ផ្សេងផ្សេងទៅកាន់មនុស្សទូទៅអ្នកប្រាប្រាស់បណ្ដាញសង្គមអាចផ្សព្វផ្សាយចែករំលែករៀនសោតនិងទទួលចំណេះដឹងទូទៅយ៉ាងច្រើនពី គ្រប់ majjathan ទិនទឹមជាមួយគ្នាមេតេការខ្លះកបាននាំមកនៅបញ្ហាជាច្រើនប៉ះពាល់យ៉ាងខ្លាំងលើចិត្តកំណត់និងសមរម្យរបស់មនុស្សទូទៅផងដែរទូយ៉ាងដូចជាបច្ចុប្បន្ននេះមេតេការឆ្លោះប្រកែកហាច់ហូគ្នាកំពុងតែពេញនិយមខ្លាំងនៅលើបណ្ដាញសង្គមដោយរឿងទាំងនេះខ្លះកជាការប៉ັດនិងខ្លះក្រាន់តែជាការសម្ដែងរបស់មនុស្សដើម្បីតែកទៀងអ្នកទស្សនាឲ្យញាក់មកចាប់អារម្មណ៍សកម្មភាពរបស់ពួកគេដែលជាទីផ្សារក្នុង ការធ្វើជំនួយលើអនឡាញតែប៉ុណ្ណោះដោយហេតុមើលឃើញពីបញ្ហាបែបនេះហើយទើបតារាជំរៀងសម្លេងអែមអ្នកនាងមាសសកសភាហាក់ទៅភ្នែកបានសម្ដែងនៅអារម្មណ៍ពេញចិត្តហើយក៏ហូសចិត្តជាខ្លាំងនឹងពលពីថាប្រសិនជាអាចមិនឆប់បានគូតែមិនឆប់ទៅការហែកហូចេះគ្នាលើបណ្ដាញសង្គមព្រោះតែវាយូខ្លាំងៗនាំឲ្យអសិលធោសង្គមកាន់តែធ្លាក់ចូលបរទេសកាន់តែមងងាយតាមរយៈការលាយវីដេអូរបស់អ្នកនាងមាសសកសភាបាននិយាយថាសង្គម Facebook សាប់ថ្ងៃនេះកើតមាននៅរឿងរ៉ាវជាច្រើនជាពិសេសគឺការចែកឆ្លោះប្រកាសហាច់ហូគ្នាជាដើមណែនាំថាតងវើបែបនេះបើអាចបិញឈប់បានគូតែបិញឈប់ព្រោះព្រោះវាគឺជាតងវើមួយវើឲ្យសិលធរសង្គមកាន់តែថ្កលចោលបរទេសកាន់តែມືងងាយមកលើប្រទេសយើងតារាសាច់ចាំរូបនេះបន្តថាភាកច្រើនដែរឃើញការឆ្លោះគ្នាលើบណ្ដាញសង្គមសឹងតែបែងចែកលែងដាច់ទៅហើយថារឿងមួយណាប៉ិនរឿងមួយណាខ្លាំងខ្លាយព្រោះគ្រោះ យ៉ាងពោពេញទៅដោយការសម្ដែងព្រោះតែចង់បានវិយូចង់បានការគ្រប់គ្រងភាពល្បៃលបាញ់ជីយៀមសម្ដែងសັບគ្រប់បែបយ៉ាងប៉ុន្តែអ្នកនាងមាសសកសភាថាភាពល្បៃលបាញ់ដោយបានមកពីការសម្ដែងបែបនេះវាមិនបានស្ថិតស្ថេរនោះទេអ្នកនាងទៅទូស្គាល់ថាភាពល្បៃលបាញ់ដែលបានមកពីការធ្វើតង្វើសុចរិតវាបច្ជាមិនមែនជារឿងងាយទៅបុគ្គលជាចរានចូលចិត្តលេងផ្លូវកាត់ដើម្បីទៅទូលបានគេឈ្មោះនិងភាពល្បៃលបាញ់ទាំងនោះដោយពូកែសឹងតែភ្លេចទៅហើយថា អវ័យដែលពួកគេទទួលគឺសត្វតាជារបស់ខ្លាញ់ខ្លាយហើយពួកគេក៏សឹងតែផ្លិចតោហើយថាពួកគេត្រូវរស់ប្រឈមនឹងការប៉ិតនៃជីវិតប៉ិតរបស់ពួកគេបន្តថែមអំពីនេះតារាសម្លេងផ្អែមរូបនេះបាននិយាយថាការសម្ដែងខ្លះជាការសម្ដែងល្អទោះយើងស្លាប់ក៏នៅតែបន្សល់ទុកនៅគេឈ្មោះល្អតែសាប់ថ្ងៃមានរឿងអវ័យបន្តិចក៏និយាយក្នុងឡាយវីដេអូហើយបើឆ្លោះគ្នាឆ្លោះតែឯងទៅកុំចាំបាច់ហាច់ហូចាច់រំលេងក្នុងបណ្ដាញសង្គមព្រោះ អោយគុណធរក៏ដូចជាសលធរធ្លាក់ចូលជាកំពុកទោះជាមានការលើកឡើងបែបនេះក្តីតែតារាជំរៀងមាសសុកសភាបានបញ្ជាក់ថាអ្នកនាងនិយាយបែបនេះមិនបានសំដៅទៅបុគ្គលណាម្នាក់ឡើយព្រោះបុគ្គលទាំងនោះសតតែមានរូបសម្ផស្សស្រស់ស្អាតស្អាតហើយអ្នកនាងក៏ស្រឡាញ់នឹងចូលចិត្តអ្នកអរគញតែគូតែបង្កើតមេតេការចែករំលែងណាដែលល្អៗនិងវិជ្ជមានវិញព្រោះម្នាក់ៗសតតែមានសមត្ថភាពនិងជំនាញរៀងខ្លួនឆប់បានឆប់ទៅអារឿង អាចហ៊ូឆ្លោះគ្នាតាមបណ្ដាញសង្គមបែបនេះប្រហែលជាធ្វើឲ្យប៉ះពាល់ដល់រឿងអ្នកលក់លេដល់ល្បីដែលកំពុងប្រកាសលែងលះស្វាមីគឺអ្នកនាងលាប់រីយ៉ាហើយឬយ៉ាងណាទេតើបអ្នកលក់លេល្បីឈ្មោះរូបនេះបានចេញវីដេអូឆ្លើយតបទៅកាត់អ្នកនាងមេសកសភាថាសូមតបវីដេអូជាមួយបងបន្តិចដោយអ្នកនាងបន្តថាបងនិយាយនឹងខ្ញុំយល់ខ្លះនឹងអាចមិនយល់ខ្លះជួនកាលបងអាចនៅក្នុងពិភពសម្ដែងច្រើនពេកទៅអ្នកខ្លះឆ្លោះគ្នាដើម្បីល្បី បានពីយូលោកលេតែសម្រាប់ប្អូនទោះមិនឆ្លោះក៏ប្អូនលក់ដាច់ដែរព្រោះប្អូនមិនមានអាចមខាងឆ្លោះទេចង់និយាយថាតួខ្ញុំសម្ដែងបែបលេងសាច់សប្បាយក៏លក់ដាច់ដែរក៏មានแฟนแฟนស្រឡាញ់កម្មទ្រូដែរអ្នកនាងបន្តថារឿងគ្រូសារបស់ខ្ញុំខ្ញុំក៏ព្យាយាមលាក់ដែររឿងគ្រូសារបស់ខ្ញុំគឺអត់បានសម្ដែងទេហើយខ្ញុំក៏មិនបានឆ្លោះគ្នាដែរហើយសម្រាប់ការបាក់បាក់ជាមួយគ្រូសាខ្ញុំនេះគឺខ្ញុំគ្រាន់តែផ្ដល់បတ်ពិសោធន៍អ្នកដែរគាត់ មិនតាន់បានលេងគ្នាបើសិនជាប្តីប្រពន្ធឬអ្នកមានដៃគូសុំកុំនិយាយមិនប៉ិតកុំសន្យាអអ្វីមួយធ្វើមិនបានកុំសន្យាអីខ្ញុំក្រាន់តែចាច់អំឡែកទេព្រោះមានអ្នកខ្លះគិតថាការកុហកក៏មិនអីដែរព្រោះសងសាឬដៃគូរបស់ខ្ញុំស្រួលលងណាស់ព្រោះនេះជាបាត់ពិសោធន៍ខ្ញុំធ្លាប់ឆ្លងកាត់ហើយខ្ញុំស្អប់ណាស់មនុស្សសម្ដែងហើយអ្នកនាងក៏បានបន្តទៀតថាខ្ញុំឆ្លោះគ្នាស្ងាត់ស្ងាត់ឡើងឆ្អែតហើយតែដោយសារខ្ញុំឡាយរอថ្ងៃហើយមាន កែសូររូបគាត់ហើយជាធម្មតាខ្ញុំនិយាយទៅថាបែកបាក់គ្នាព្រោះអីពូខ្ញុំព្រមព្រៀងគ្នាអស់ហើយក្រាន់តែមេធាវីឲ្យនៅកំលៀតគ្នាពិចារណារឿងខ្លួនជាចុងក្រោយអ្នកនាងតាមថាមនុស្សអ្នកនាងមិនចេះសំដែងទេជាពិសេសរឿងប្តីប្រពន្ធហើយកំប្រៅពាក្យជីវិតគ្រូសាកំបង្ហាញតាមស وشial media បើសិនជាខ្ញុំជាអ្នកចម្រៀងក៏ខ្ញុំមិនបង្ហាញដែរខ្ញុំទៅច្រៀងលឺឆាកម្ដងម្កាលរឿងអីដែរខ្ញុំទៅលាយរៀបរပ်រឿងគ្រូ សាខ្ញុំតែដោយសារតែអ្នកនាងត្រូវឡាយរอថ្ងៃហើយមានផែនផែនគាត់ដឹងគាត់ចេះតែស៊ូនាំទៅក៏ចេះតែប៉ះតង្កិចជារឿងធម្មតាហើយហើយកំប្រើពាក្យបំពុះសង្គមប្រុសខ្ញុំมันបានឆ្លោះគ្នាទេហើយក៏มันបានទៅចេះហែកហូរឿងគ្រូសាដែលខ្ញុំនិយាយមានសេចក្តីវធនឹងស ালা ធូរហើយខ្ញុំនៅតែហៅគ្រូសាខ្ញុំថាជាប៉ាប៉ាដដែល